ដាក់មកវិញបាទខ្ញុំហ៊ាននិយាយថាគូនេះបាទជក់ចិត្តមែនតើមកមកយើងសម្រាប់គូនេះអូបងមកយើង3ស្មើដក3ស្មើលីងទាំងអស់ចាន់លេងបាទប៉ះជាមួយនឹងបារាំង3ស្មើមកយើងបាទចាន់លេងមែនទេវ៉ាវល្អតទៅវិញលេង 11សេវាចេញពីលេង បាទមកពីបារាំង ពីបងបារាំង ចាន់លេងអូយឡើងទៅមកបាត់មកគ្រាប់នេះពីបារាំង តែឡើង4ទេតែវគ្គដល់ វ៉ាវបាទចាន់លេង4បារាំងនៅ11អូយ ស្រាប់តែមក ស្មាតតទៅពីចាន់លេង ចេញទៅទៀតឯពីលេង មកពីបារាំងកដាលអឺលាក់ប៉ែ បងប្អូនដាច់ជាកែ បងប្អូនយើងហើយ ឥឡូវយើងទស្សនា សេវាមកជាបន្តពីបារាំង ទាត់ចេញពីបងបារាំង អាផល បាទនេះ ទៅវិញពីបងខ្សែករុញមកវិញក្រោយដល់អូយចាន់លេងនៅកាប់ផាំងមកវិញហើហើបាទឲ្យចូលទៅវិញចាន់លេងខ្ពស់ខ្ពស់ ចាន់លេងចេញចាន់លេងកាងរយបាទលេងម្នាក់ឯងរយលេងម្នាក់ឯងរយចាន់លេងអូយបាទរុញបុកទៅវិញចាយបែកខ្ទេចនេះបាទក្រុមនេះចាន់លេងចូលកាងហ្នឹងបងប្អូនយើងបាទចាន់លេងចូលកាងហ្នឹងមកលូកមកវោកបែកចាយបាទ12បាទហើយមកយើង12ទល់នឹង4 ងាយហើយមកណា ទៅវិញហើយបាទអាយយកាពីប្រាំងទៅវិញពីខ្សែក ចេញ ចេញបាទ ចេញក្រៅ កហេចាំទុកមក អូបាទឥឡូវនេះ ស៊ីដែរព្រោះវានៅកណ្ដាលលីងពីដល់បាយដល់ 13បាទហើយទស្សនាតចាន់លេងលូកពោះពោះពោះវិញចាន់លេងកាម្នាក់ឯងចាន់លេងពោះពោះ ឯងណាពេលនេះ បាទចាន់លេងដាក់មុខ បងបារាំងជួយ រុញមកក្រោយចាន់លេងកាប់ហាំងទុកបានដាក់មុខរុញទៅក្រោយផ្ដាច់ចកេះប៉ុន្តែមានអ្នកជួយនៅខាងក្រោយជប៉ុនអាយ៉ា បងបារាំងចេញគប់ បារាំង ទុកបានពីការ តាហ្គេទៅវិញខ្សែក ពីសាកោ មួយទៀតបាក់ចាន់លេងដាក់មុខដាក់មុខវិញដាក់ក្រែកាប់ចាន់លេងដាក់មុខរុញមកក្រោយចាន់លេងកាប់ទៀតទប់បានអូយកន្លុកពេញលីងចាន់លេងបាទម្នាក់ឯងកន្លុកខាងនោះ3ពេញលីងតែម្ដងមកគ្រាប់ទី2ចាន់លេង មែនទេ វ៉ាវបាទទប់ណាបាទទប់ឲ្យជាប់បាទបន្ទុក4ទល់នឹង13 ប្រេតគេ បាទទស្សនៈបន្តសវ៉ាចេញទៅពីចាន់លេងមកវិញពីបារាំងកាប់មួយពីចាន់លេងចេញក្រៅបាទ សន្ទុះហើយបាននឹកឃើញ មកពីបារាំងទៅវិញពី ទេបងប្អូនណា បាទ បារាំង អូបារាំងអាយ៉ា នេះគឺថាកម្ពុជា វាច់ទប់បានចាន់លេងចាន់លេងមួយទៀតអូយមកក្រុមនេះបងប្អូនយើងហើយអីបាទល្អយ៉ាងហ្នឹងបាទនេះមកឆ្ងាញ់បាទចាន់លេងវ៉ាវទៅជាបន្ត កម្ពុជាបានខ្មែរ មកវិញ ពីគណៈ រុញកដាលមកវិញស៊ីបាត់ទៅហើយពីជប៉ុននេះបាទដល់កទស្សនាបន្តមកពីបារាំង 13ទល់4 អាយូពួកមកទៅហឹងទៅវិញចឹងលេង ពីចលេ បារាំងបារាំងរុញមកក្រោយអីបាល់នេះយ៉ាងណាអត់ជាបញ្ហារុញមកក្រោយពីជប៉ុនទៅវិញពីខ្សែកខ្ពស់ខ្ពស់ពីជប៉ុនកាប់មួយពីបារាំងអាជាស្រ័យចឹងលេងបានលេងរែងដាក់ខាងមុខបាទចាន់លេងមួយទៀតអាយយអត់ដល់ទេបាទបើមិនបដូរទេអាមិនបានពងបាទអញ្ចឹងត្រូវតែបដូរបាទចាន់លេងឥឡូវនេះ14ទល់នឹង4គ្រាប់បងប្អូនយើងអូបាទ បាទ14ទល់4ទស្សនាបន្តឱកាសយកជ័យជំនះពីបារាំងដាក់ខ្លីលូបាពីចលេងរុញកាច់កចាន់លេងយកបានទៀតអីបាល់នេះមកក្រោយចេញក្រៅចេញក្រៅចេញក្រៅឥឡូវនេះឱកាសតាមពីក្រោយ4គ្រាប់ទល់នឹង14បារាំងទៅលើខ្ពស់មែនទែនចាន់លេងចូលកាងមកលីងតែឯងក៏ដោយបារាំងទៅវិញពីចាន់លេងហៅអូបាទសាក់កោជួយជួយកាប់មកទៅហឹមទៅក្រោយយកបានអូ សៃកសៃកសៃកដាក់ទៅវិញទៅចាំកាលបារាំងទៅបានចូលយ៉ាចលេងដាក់មកដាក់មកវិញដាក់មកវិញអើយស៊ីបារាំងអូយមកក្រនេះបងប្អូនយើងហើយ បានណាលោតដាក់មុខអូស្អាតណាស់ប៉ុន្តែមកក្បាច់នេះស៊ីវិញបាត់ទៅហើយឥឡូវនេះបន្ទុក14ទល់នឹង4បាទបារាំង14ជាមួយមកគ្រាប់នេះឱកាសផ្ដាច់មកហើយឱកាសផ្ដាច់ទៅវិញខ្សែករួយមកក្រោយពីជប៉ុនអើយឡើងដបូលបាត់ហើយអត់ឆ្លងទេមួយគ្រាប់នេះឥឡូវនេះមកយើងមកការប្រកួតនេះគេថាជ័យជំនះបានទៅខាងបារាំងបាត់ហើយយកឈ្នះទៅលើច័ន្ទលេងដោយបន្ទុក15ទល់នឹង4គ្រាប់មកយើងអូយបាទច័ន្ទលេងក៏យកគ្នាស្ទើស្ទើពេកតែពេលយើងទុកអត់ជាប់មានពលមកយើងបាយបាយមកវិញដាក់វិញដាក់មកវិញអើយស៊ីបារាអូយមកក្រនេះបងប្អូនយើងហើយបានណាលោតដាក់មកអូស្អាតណាស់។